ហ្នឹងហើយបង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 អាចមើលតាមជាក់ស្ដែងបានណាហ្នឹងហើយនេះគឺជាប្រភេទដុំក្បាលឃ្មុំផ្កាកហ្នឹងហើយគឺទឹកដុំក្បាលឃ្មុំហ្នឹងគឺទឹកពេញពេញតែម្ដងពេញពេញបែបហ្នឹងណាហើយក្លិនរបស់វាគឺឈ្ងុយប្រហើរខ្លាំងតែម្ដងហើយនេះបងបងសម្រាប់បងបងដែលគាត់មានតម្រូវការយកទៅត្រាំស្រាត្រាំថ្នាំអីណាអាចធ្វើការកម្ម៉ង់បានហ្នឹងហើយធានាជូនគុណភាពសុទ្ធ100%តែម្ដងហើយក្លិនឈ្ងុយណាអានេះទៅម្ដងថ្មីថ្មីណាបងបងមើលនេះគឺទឹកពេញពេញតែម្ដងហ្នឹងហើយនេះខ្ញុំកាត់ឲ្យមើលនេះបងបងអាចជឿទុកចិត្តបានណាហ្នឹងហើយនេះគឺទឹកពេញពេញតែម្ដងបងបងហ្នឹងហើយសម្រាប់បងបងត្រូវការអីអាចធ្វើការកម្ម៉ង់បានធានាជូនគុណភាពនិងអនាម័យអរគុណច្រើន bye bye.